What's up អ្នកនរគ្នាថ្ងៃនេះគឺយើងនឹងរៀនអំពី image អញ្ចឹងឥឡូវខ្ញុំដាក់ image tag យើងហើយយើងដាក់ image ចឹងមក source របស់យើងគឺខ្ញុំបានមកពី Wikipedia pizza ហើយ alt នេះខ្ញុំដាក់yummy pizza ចឹង alt នេះសំខាន់ណាស់អ្នកនរគ្នាសម្រាប់ accessibility យើងជាពិសេសពេលដែលអ្នកពិការភ្នែកគាត់ប្រើ website យើងអីចឹងគឺ screen reader ហ្នឹងវានឹងអានកន្លែងហ្នឹងប្រាប់ថារូបនោះរូបអីគាត់មើលឃើញទេចឹងឥឡូវយើង save មកវាចេញរូបមកហើយអូខេចឹងខ្ញុំចង់ឲ្យ class រូបយើងខ្ញុំចង់ដាក់ class ដាក់ថាpizza ចឹងទៅចាឥឡូវខ្ញុំទៅ CSS ហើយយើង select pizza ហ្នឹងមកដាក់ចុច1 pizza ចឹងដើម្បីដាក់width ឲ្យ pizza យើងគឺយើងដាក់100 pixel មកចឹងអ្នកនរសង្កេតឃើញថាពេលយើងដាក់ width 100 pixel គឺ height កម្ពស់របស់រូបហ្នឹងក៏វារួមទៅតាមដែរដោយសារអីដោយសារវាព្យាយាម keep aspect ratio វាព្យាយាមរក្សាទម្រង់រូបភាពឲ្យនៅដដែលទម្រង់ដើមរបស់វាចាំមើលពេលខ្ញុំដាក់600 pixel គឺ height របស់រូបហ្នឹងគឺវានឹងព្យាយាមទាញឲ្យមាន aspect ratio ប៉ុនគ្នាប៉ុនដែរចុះមានរឿងអីកើតឡើងបើសិនជាខ្ញុំដាក់ height 400 pixel អូខេខ្ញុំគិតថាវាអីខុសគ្នាច្រើនទេហើយដាក់100អូខេអញ្ចឹងពេលដែលយើងដាក់100ឃើញថាវាមានអីកើតឡើងមានន័យថាវាសប៉ែតណាធ្វើឲ្យរូបនឹងសប៉ែតពួកអីយើងបាន strict វាដំបូងយកបានដាក់អីអញ្ចឹងជា default style របស់វាគឺវាទាញធ្វើម៉េចឲ្យ height ហ្នឹងនៅ sync ឬគេហៅថា symmetry ខ្ញុំមិនដឹងគេហៅថាម៉េចដើម្បីរក្សា aspect ratio វានៅដដែលអញ្ចឹងដល់ពេលយើងបង្ខំវាដាក់ height អញ្ចឹងវានឹងបានដូចចិត្តយើងមិនតែវាទាញរូបឲ្យសប៉ែតសម្រាប់ width ក៏ដូចគ្នាដែរបើសិនជាយើងដាក់បើយើងអត់ដាក់ width ហើយយើងដាក់តែ height គឺវារក្សាទម្រង់ទ្រង់ទ្រាយដើមនៅដដែលចុះឥឡូវបើសិនជាខ្ញុំចង់ដាក់300 pixel ជាមួយនឹង width 300 pixel ដែរខ្ញុំចង់ឲ្យជារាងការ៉េក៏ប៉ុន្តែខ្ញុំអត់ចង់ឲ្យវាសប៉ែតឬក៏ខូចទ្រង់ទ្រាយដើមទេចេញធ្វើមិនអញ្ចឹងយើងត្រូវថែម property មួយទៀតដែលមានឈ្មោះថា object fit ហើយក្នុងនេះវាមាន value ច្រើនមែនតើ property នេះជាខ្ញុំចង់ show cover មួយអញ្ចឹង cover នេះមានន័យថាវាព្យាយាមធ្វើម៉េចរក្សារូបហ្នឹងអត់ឲ្យសប៉ែតទេក៏ប៉ុន្តែក៏វាបាត់បង់ផ្នែកខ្លះនៃរូបដែរពួកអីយើងបានដាក់300 pixel ទាំងដែលរូបហ្នឹងមិនមែន300 pixel ទេចឹងទៅវានៅត្រង់ទ្រាយដើមមែនប៉ុន្តែវា crop ចេញខ្លះចឹងយើងពេលដែលយើងប្រើ object fit ហ្នឹងគឺយើងមាន object position មួយទៀតយើងអាចប្រើជាមួយគ្នាបានដែលវាមាន left ចេះមកមានន័យថាម៉េចមានន័យថាយើងបង្ហាញរូបទៅខាងឆ្វេងបំផុតអញ្ចឹងអាកន្លែងនេះគឺខាងឆ្វេងបំផុតនៃរូបរបស់យើងបើយើងអត់ដាក់ទេ default របស់វាគឺនៅ center នេះនៅចំកណ្ដាលតែយើងអត់ដាក់ល្អជាងបើសិនជាយើងប្រើ center ព្រោះអីយើងអត់ដាក់ក៏វានៅ center ដែរព្រោះអីដើម្បីឲ្យ code យើងវាទូចជាងមុនកុំឲ្យវាមានទំហំធំពេកបើសិនជាយើងដាក់ center ដដែលយើងលុបចេញទៅអញ្ចឹងបន្ទាប់ពី left ក៏យើងមាន right មាន top មាន bottom អីចឹងទៅពេលយើងដាក់ right គឺវាខិតរូបទៅខាងស្ដាំឲ្យអស់ចឹងបន្ទាប់ពី object fit យើងមាន object ច្រឡំចឹងបន្ទាប់ពី cover យើងមាន contain មួយទៀតចឹង contain នេះមានន័យថាប្រអប់របស់រូបហ្នឹងណាគឺវានៅតែ300 គុណនឹង300ដដែលទេចឹងចាំខ្ញុំចូលទៅ inspect ឲ្យមើលផុតអានេះមកខាងស្ដាំបន្តិចចឹងនេះ box model របស់វាគឺនៅតែ300 គុណនឹង300ដដែលទេឃើញវារាងការ៉េអត់ក៏ប៉ុន្តែវាព្យាយាមធ្វើម៉េចឲ្យរូបហ្នឹងប្រមខ្លួនឲ្យល្មមសមនឹងទំហំរូបវាឃើញអញ្ចឹងអ្នកគ្នាមើលប៉ុណ្ណឹងយល់ជំនឿន័យថាទម្រង់ដូចដើមក៏ប៉ុន្តែវា
បរមរូបនឹងធ្វើមិនឲ្យពេញឲ្យឃើញទាំងអស់អត់ crop ដូចអា cover ទេ cover គឺវា crop ប៉ុន្តែអានេះវាអត់ crop ទេវាទៅបរមវិញវាអត់ដើម្បីឲ្យ keep shape អូខេ keep shape រូបដើមអញ្ចឹងអា content នេះគឺយើងអាចប្រើជាមួយ object position បានដែរជួយខ្ញុំដាក់ top គឺវាខិតរូបនឹងទៅលើជួយខ្ញុំដាក់ bottom គឺវាខិតរូបនឹងមកក្រោមអញ្ចឹងអ្នកគ្នាប្រហែលជាមើលអត់សូវដឹងឥឡូវខ្ញុំដាក់ background color red មកអូខេអញ្ចឹងជាមួយដល់ពេលខ្ញុំដាក់ top អ្នកឃើញរូបយើងវាខិតទៅក្រោមហ្នឹងពេលខ្ញុំដាក់ top គឺវាខិតទៅលើអញ្ចឹងយើងអាចប្រើជាមួយនឹង object position បានដូចគ្នាអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំចង់ឲ្យរូបហ្នឹងវា square អូខេ square ហើយប៉ុន្តែខូចត្រង់ទ្រាយអញ្ចឹងខ្ញុំត្រូវប្រើ object fit ខ្ញុំប្រើ cover ហើយខ្ញុំចង់ឲ្យវារាងរង្វង់មូលអញ្ចឹងដើម្បីឲ្យវារង្វង់មូលយើងត្រូវប្រើជាមួយ border radius ខ្ញុំដាក់ខ្ញុំប្រើ 50% មកវាមូលអត់អូខេមូលអញ្ចឹងអាហ្នឹងគឺជារបៀបដែលយើង play around with image អញ្ចឹងយើងអាចដាក់ជា pixel ក៏បានកន្លែង border radius នេះយើងដាក់អញ្ចឹងទៅវាកោងទៅលើយើងអាចដាក់ជាមួយនឹង box shadow ឥឡូវខ្ញុំដាក់1 pixel 10 pixel black អញ្ចឹងយើងនឹងបាន shadow នៅរូបហ្នឹងអញ្ចឹងយើងមាន property ផ្សេងជាច្រើនទៀតដែលយើងអាច play around បានដូចជា pseudo class hover ដែលយើងប្រើទៅលើប៊ូតុងយើងអាចប្រើនៅលើនេះបានអញ្ចឹងខ្ញុំដាក់ពេលដែលយើង hover វាឲ្យវាមិនចឹងពេលដែលយើង hover វាយើងចង់ឲ្យវាឥឡូវយើងសាកដាក់ object position ទៅ left មកជាមួយខ្ញុំសាក hover មកវាកាត់អូខេអញ្ចឹងយើងអាច play around បានយើងអាចថែម transition នៅកន្លែងនេះខ្ញុំដាក់ all 0 millisecond អញ្ចឹងពេលយើង hover ទៅវាមានចលនាជួនអ្នកគ្នាអាច play around បាន